剑指斜阳，让青山去平复那昏黄的伤。一句誓言，苍天为证，快意恩仇的较量是破除的坚强。我以为江湖有多远，天涯竟然在我眼前。我以为我身有三千，却载不住一个人。一生闯荡，侠骨柔肠，就被装不下阴狠的风霜。一直荒唐，天各一方，是谁一声吟唱，爱恨两茫茫。我以为江湖有多远，天涯竟然在我眼前。我以为我身有三千，却载不住一个人。如果再相见，这沧海桑田的巨变。លើកដៃឲ្យខ្ពស់ធ្វើទៅបន្តែម្នាក់នេះមានប្រាជ្ញាអន់ប៉ុន្តែបើមើលតាមក្រុងឆ្អឹងរបស់គេគេពិតជាមានទេពកោសល្យសាក់សមហាត់វិជាសម្រាប់ខ្លួនមែនអ្នកខ្លះហ្នឹងបិទទ្វារសិនទៅចាំស្ទាបបើអ្នកផ្សេងមកឃើញអញ្ចឹងខ្ញុំខ្មាស់គេស្លាប់ហើយមិនខ្ញុំចាប់អារម្មណ៍ឃើញថាធ្វើបើឯងមានរាងកាយធាត់បន្តិចប៉ុន្តែឆ្អឹងឯងស្រាលណាស់ដូច្នេះឯងមានទេពកោសល្យខាងហាត់វិជាសម្រាប់ខ្លួនមែនអាយ៉ាអ្នកខ្លះលោកមិនទាន់ទៅពូកែទេភ្នែកលោកក៏ពូកែដែរហាមានមនុស្សច្រើនមិនដឹងថាខ្ញុំមានទេពកោសល្យខាងហាត់វិជ្ជាសម្រាប់ខ្លួនទេអាយ៉ាលោកសុំជាអ្នកខ្លាំងមែនអឺឥឡូវអ្នកខ្លាំងលោកឆាប់ណែនាំខ្ញុំមកបង្ហាញខ្ញុំមកឲ្យខ្ញុំចេះសម្រាប់ខ្លួនឬក៏អញ្ចឹងចុះខ្ញុំលុតជង្គង់វល់លោកម្ដងទៀតមិនបានទេម្យ៉ាងទីរឿងហាត់គុណមិនអាញ់ទេសាពេកទេណាអាយ៉ាលោកមិនទេសាតែខ្ញុំអន់ទេសាណាអេអ្នកខ្លាំងណាឥឡូវទោះជាខ្ញុំហៅលោកថាលោកគ្រូក៏មិនទាន់អស់ចិត្តដែរយល់អស់ខ្ញុំហៅលោកថាលោកតាតែម្ដងទៅណែលោកកុំខ្លាចពាក្យថាលោកតាណែលោកតាគឺជាគ្រូនឹងហើយមែនទេណែឥឡូវអញ្ចឹងចុះលោកបង្រៀនខ្ញុំទៅបង្រៀនឲ្យខ្ញុំចេះសម្រាប់ខ្លួនចង់ហោះតាណាហោះតានឹងឯងយល់ច្រឡំសម្ដីខ្ញុំហើយអញ្ចឹងមានន័យថាម៉េចវិញអញ្ចឹងបើឯងចង់ហាត់ឲ្យបានសម្រេចនៅវិជ្ជាសម្រាប់ខ្លួនអញ្ចឹងជីបជន់នៅលើខ្លួនឯងត្រូវតែបើកទាំងអស់ទៅបានចំពោះលោកគ្មានការពិបាកអីទេអញ្ចឹងលោកឆាប់បើកជីបចោខ្ញុំភ្លាមទៅមិនមានជាការងាយពេកទេរឿងកាយអីឥឡូវធាត់ពេកតាមសភាពដែលយើងស្ទាបរឿងកាយអីអំបាមិញយើងដឹងថាជីបចោជាច្រើនបានស្ទះអស់ហើយស្ទះអស់ហើយស្ទះកន្លែងណាខ្លះអឺណែខ្ញុំខ្លាចប៉ះពាល់ដល់កិត្តិយសឯងអាយ៉ាលោកមិនបាច់ខ្លាចទេពីដើមមកខ្ញុំមិនដែលមានកិត្តិយសផងលោកចង់និយាយថាខ្ញុំធាត់ពេកខ្លាញ់ច្រើនហើយស្អិតទៅបានជាស្ទះមែនទេហាមែនទេអាយ៉ាអ្នកខ្លះណាលោកមិនបាច់ខ្មាស់អៀនអីទេអ្នកប្រុសខ្ញុំកាលពីហៅខ្ញុំថាល្ងង់ហៅខ្ញុំថាកធាត់ក្រៅពីនេះមិញលោកក៏បាននិយាយថាខ្ញុំធាត់ដែរ
មិនខ្វល់អីទេមិញខ្ញុំនិយាយជ្រុលបន្តិចអ្នកក្រហានមកមិនទុកក្នុងចិត្តទេអត់ទេខ្ញុំមិនអាចយកទុកដាក់ក្នុងចិត្តទេតាមធម្មតាខ្ញុំទុកតែក្នុងកាពះហ្នឹងអ្នកក្រហានលោកចង់បាក់ជិះចោលឲ្យខ្ញុំឲ្យបានអញ្ចឹងលើប្រាក់ខ្ញុំមកបើនៅពេលណានិយាយទៅចាប់ផ្ដើមនៅពេលណាថ្ងៃណាបើកន្លែងនេះអាយនិយាយថាបកូនណាមិនដើរទៅរីដំណាក់សៅកាយាទេហើយកាយាដែលយើងឲ្យគេយកទៅថ្វាយនោះត្រង់ក៏មិនដើរភ្លក់ដែរមែនទេសំរេចកាត់លោកអបរាជខាងរាជវង្សឲ្យគេមកនិយាយបែបនេះអាយចេញទៅវិញចុះបាទតាមមើលទៅអាស្ដេចឥតនេះគឺមិនងាយទប់ទល់ដូចជាការគិតរបស់យើងនោះទេប្រហែលជាគេចាប់ផ្ដើមសង្ស័យនឹងយើងហើយយើងមិនអាចទុកឱកាសឲ្យត្រង់ចាប់អារម្មណ៍ឃើញពីចំណុចខ្សោយអីដែលមានផលអាក្រក់ចំពោះយើងទេអីយ៉ាអ្នកក្លាហានលោកពូកែមែនលោកចេះដែលបាក់ទៀតហ៎ឲ្យតែយើងយកមកជុលនេះដោតលើក្បាលឯងតែប្រហែលជាជីបចោររបស់ឯងគ្រប់ទីកន្លែងនឹងមិនស្ទះទៀតទេលោកចង់យកមកជុលទៅអស់ចាក់លើក្បាលខ្ញុំហីអញ្ចឹងខ្ញុំមិនខ្លាចទៅជាកម្មប្រមាទទៅហើយអ្នកក្លាហានមកលោកខ្លាចឈឺមិនទេមិនអីទេមិនឈឺទេមែនណាខ្ញុំជឿលោកណាលោកកុំធ្វើឲ្យខ្ញុំដូចជាអ្នកប្រុសខ្ញុំម្យ៉ាងទៀតល្បែងនេះខ្ញុំដឹងថាឈឺខ្លាំងណាមិនឈឺទេបើអញ្ចឹងខ្ញុំមានតែខំអត់ធ្មត់ប៉ុន្តែលោកកុំចាក់ខ្ញុំដល់ធ្លីខួរណាមិនអាចទេមិនអាចដាច់ខាតសេចក្តីបងធំគាត់គ្មានមូលហេតុដាក់ថាមពលពុកខ្ញុំទេបងកុំចង់ជឿអញ្ចឹងដែរក៏ប៉ុន្តែអូនគិតទៅមើលរាល់ព្រឹកក៏អូនជាអ្នកដាំបបរឲ្យលោកគ្រូនៅថ្ងៃដែលកម្ដៅស្រះប្រកួតដែរសេចក្តីបងធំទៀមទៀតដាំបបរមិនបានជាគាត់ចង់ធ្វើអញ្ចឹងអូនឯងមិនធ្លាប់គិតទេហើយនៅក្នុងចិត្តរបស់អូនអត់មានការសង្ស័យខ្លះទេអូនអត់មានគិតថាសេចក្តីបងធំអាចមានមនុស្សអីផ្សេងទេបាននិយាយអញ្ចឹងសេចក្តីបងធំសង្ឃឹមថានៅថ្ងៃប្រកួតវិជ្ជាគុណឲ្យពុកគាត់ចាញ់អ្នកផ្សេងឯងរឿងដែលគេគិតចំណេះបងមិនដឹងទេប៉ុន្តែរឿងដែលបងអាចប្រកាសនោះគឺលោកគ្រូប្រសាទប្របដែលគាត់ដាំហើយក៏ត្រូវឆ្នាំពុលហើយអ្នកផ្សេងទៀតគេអត់មានបានប៉ះពាល់ទេប៉ុន្តែហេតុអីគាត់ចង់ធ្វើអញ្ចឹងបងមិនដឹងពីមូលហេតុអីទេឥឡូវរឿងដែលសំខាន់នោះគឺมันអាចឲ្យមានរឿងបែបនេះកើតឡើងទៀតទេបងគិតចង់ធ្វើយ៉ាងម៉េចអូនក៏ដឹងដែរថាលោកគ្រូក៏មានចិត្តធន់ណាគាត់មិននឹងអាចជឿថាសិស្សច្បងធំដាក់ថ្នាំពុលគាត់ទៅបងសង្ឃឹមថាសិស្សច្បងធំឆាប់ចាក់ចេញពីភូមិគ្រឹះនេះប៉ុន្តែពុកអូនក៏មិនព្រមដាច់ខាតម្យ៉ាងទៀតឥឡូវខារីឆ្កាកំពុងទៅតាមចាប់សិស្សច្បងធំតែដើម្បីសុវត្ថិភាពលោកគ្រូបងមិនអាចខ្វល់ច្រើនទេទោះជាលោកគ្រូក៏មិនទូបងក៏ដោយមិនលើកលែងឲ្យបងមិនស្វែងយល់ពីបងក៏ដោយក៏បងត្រូវតែរកមជ្ឈបាយធ្វើឲ្យសិស្សច្បងធំចាក់ចេញពីភូមិគ្រឹះជាជាតិដែរលោកអើដើម្បីលោកគ្រូដើម្បីមនុស្សទាំងអស់នៅក្នុងភូមិគ្រឹះលើកនេះអូនត្រូវទៅជួយបងជួយបងឯងបងចង់ឲ្យអូនធ្វើយ៉ាងម៉េចបានហើយយើងហាត់យូរណាស់ហើយនៅគ្នាសម្រាប់សិនទៅបាទសាច់បងធំបាទសាច់បងធំបងអ្នក
ក្លាហានពិសាតែបន្តិចទេបងអស់ចាស់ពេកហើយមនុស្សជាច្រើនវាយជាមួយបងមកនៅទប់ទល់បានត្រូវហើយសិស្សច្បងធំសិស្សដែលគ្រូគ្រូបង្ហាត់បងធ្វើបន្តែគ្រាន់តែទប់ទល់ប៉ុន្តែខ្ញុំគិតថាបើលំហគ្មានឈ្មោះមកប្រកួតជាមួយបងចង់ឈ្នះបងក៏មិនងាយដែរក៏ពិតខ្ញុំមិនចង់ប្រកួតជាមួយគេទេហើយខ្ញុំក៏មិនដឹងថាហេតុអីទើបខ្ញុំត្រូវប្រកួតជាមួយគេបានហើយបានហើយបងអ្នកក្លាហានបើបងមិនដឹងទេកុំគិតពីរឿងនេះអីបងហាត់ដែរជាមួយពួកគេមកព្រឹកហើយប្រកាសជាឃ្លានហើយនឹងសេកទឹកហើយចាំខ្ញុំទៅយកផ្លែឈើមកឲ្យញ៉ាំបាទអរគុណលោកគ្រូសម្រាប់សិនទៅបាទសិស្សច្បងធំហឺនៅទាំងអស់គ្នាទេម៉េចសិស្សច្បងធំខ្ញុំមានរឿងមួយខ្ញុំសង្ឃឹមថាសិស្សច្បងធំអាចនិយាយឲ្យច្បាស់នៅមុខទាំងអស់គ្នាអីអខ្ញុំនិយាយអីប្រាប់ដល់គេទាំងអស់គ្នាដែរលោកអើអូនយកនៅរឿងដែលអូនឃើញផ្ទាល់នៅថ្ងៃដែលលោកគ្រូត្រូវឆ្នាំពុលនោះមកសួរសិស្សច្បងធំឲ្យច្បាស់ទៅដើម្បីឲ្យទាំងអស់គ្នាស្ដាប់មើលនិងរកខុសត្រូវផងអលីហើយចង់សួរពីរឿងអីសួរមកចុះខ្ញុំចង់សួរថាខ្ញុំអលីទីនេះអត់មានអ្នកក្រៅទេសិតតែជាគ្នាឯងទៅមានរឿងអីចង់សួរសួរមកចុះត្រូវហើយលោកអើសិស្សច្បងធំក៏និយាយអញ្ចឹងទៅហើយតើអូនមានរឿងអីមិនអាចសួរបានសួរទៅខ្ញុំអលីបើសិនជានឹងមិនសួរទៀតគឺទុកខ្ញុំជាអ្នកក្រៅទេខ្ញុំមិនដឹងទុកសិស្សច្បងជាអ្នកក្រៅទេមានរឿងអីសួរត្រង់ត្រង់ទៅខ្ញុំចង់សួរថានៅថ្ងៃប្រកួតវិជ័យកូនបបដល់ពួកខ្ញុំពិសានោះគឺបងជាអ្នកដាំនៅផ្ទាល់ដៃមែនទេត្រូវអូអត់សេចក្ដីសោះសំធំមិនចំមិនបបលោកគ្រូគឺខ្ញុំដាំដល់ផ្ទាល់ដៃក្រោយពេលដាំរួចគឺខ្ញុំយកទៅជូនលោកគ្រូដល់ផ្ទាល់នៅក្នុងកំឡុងពេលនោះគ្មានអ្នកផ្សេងទីឯងអ្នកផ្សេងទៀតគាត់តែអត់មានទេក្រោយពីពេលដែលខ្ញុំជូនដបងទៅប្រគុណខ្ញុំនៅដាំបបនៅទីនោះរហូតបាននិយាយអញ្ចឹងរឿងដែលលោកគ្រូត្រូវឆ្នាំពុលសាច់ច្បងមិនអាចមិនដឹងបានទេខ្ញុំប្រកាសជាដឹងហើយក្រោយពេលខ្ញុំឃើញមុនកក់មកក្បាលងាត់ក្បាលឆ្នាំបបងខ្ញុំក៏ដឹងថាលោកគ្រូប្រកាសជាត្រូវឆ្នាំពុលអញ្ចឹងសិស្សច្បងយល់ថាអ្នកដែលអាចដាក់ឆ្នាំក្នុងបបងនោះបានជាណាទៅខ្ញុំមិនដឹងទេសិស្សច្បងធំសិស្សច្បងក៏បាននិយាយដែរថាថ្ងៃនោះគឺបងជាអ្នកដាំបបងដែរផ្ទាល់ហើយបងក៏អត់មានចេញតាណាទេប៉ុន្តែបងបើជាមិនដឹងថាអ្នកណាជាអ្នកដាក់ឆ្នាំនិយាយអញ្ចឹងមិនសមហេតុផលទេណាខ្ញុំសិស្សប្អូនសិស្សច្បងទី2តើអ្នកទាំងពីរសង្ស័យថាគឺសិស្សច្បងធំជាអ្នកដាក់ឆ្នាំហ៎មិនមែនខ្ញុំទេលោកគ្រូក៏ធ្វើល្អនឹងខ្ញុំណាស់ខ្ញុំមិនអាចដាក់ឆ្នាំបំពេញគាត់ទៅមិនមែនខ្ញុំទេពិតជាមិនមែនពួកខ្ញុំក៏មិនចង់សង្ស័យបងដែរតែបើសិនជាសិស្សច្បងមិនអាចនិយាយរឿងនេះឲ្យបានច្បាស់លាស់ទេអញ្ចឹងគឺមានការពិបាកបន្តិចនឹងធ្វើឲ្យគេជឿថាបបនោះអត់ពាក់ព័ន្ធជាមួយបងសិស្សប្អូនទី2ពុនសង្ស័យខ្ញុំលុះត្រាតែសិស្សច្បងនិយាយឲ្យបានច្បាស់ខ្ញុំសិស្សច្បងធំ
សេចក្តីបងថាឆ្នាំពុលនោះមិនមែនបោះជាអ្នកដាក់ចាស់ហេតុអីក្លាពេលដែលពុកខ្ញុំពិសារបបរដែលបងដាំហើយបាច់ជាទៅឆ្នាំពុលខ្ញុំមិនដឹងគូនិយាយយ៉ាងម៉េចទេតែខ្ញុំសូមស្បត់ខ្ញុំបានដាក់ឆ្នាំពុលលោកគ្រូទេត្រូវហើយសាទអូនសេចក្តីបងទី2សេចក្តីបងធំគាត់ពេញវ័យនៅទីនេះគាត់នឹងលោកគ្រូដូចជាឪពុកនឹងកូនអញ្ចឹងបើគាត់ដាក់ឆ្នាំនោះទើបច្បាយស្រាប់ក៏ខ្ញុំមិនជឿដែរពួកខ្ញុំក៏មិនចង់សង្ស័យដែរក្រោយពេលដែលសេចក្តីបងមកដល់ភូមិគ្រឹះវិញតែខ្ញុំធ្វើយ៉ាងម៉េចចំពោះគាត់ទាំងអស់គ្នាបានឃើញផ្ទាល់ហើយតើតែក្រោយពេលដែលលោកគ្រូក៏ត្រូវឆ្នាំពុលខ្ញុំក៏ចាប់ផ្ដើមគិតថាសេចក្តីបងធំបានចាក់ចេញពីយើងអស់ជាង10ឆ្នាំក្នុងពេល10ឆ្នាំនេះយើងក៏អាចដឹងថាសេចក្តីបងធំគឺជាមេកងធំនៅក្នុងមន្ទីរស៊ិនជឿក្រៅពីនេះរឿងអីផ្សេងក៏យើងមិនដឹងដែរហេតុអីបានជាគាត់មកភូមិគ្រឹះយើងវិញហេតុអីទៅត្រូវរាជការតាមចាប់ហើយគេទាំងពីរនាក់ហេតុអីទៅបញ្ជូនគាត់មកវិញតើមកពីហេតុអីតើអ្នកណាអញនិយាយបានច្បាស់បានហើយបើទាំងអស់គ្នានិយាយមិនច្បាស់ទេចុះហេតុអីយើងមិនអាចសង្ស័យសេះច្បងសេះច្បងទី2និយាយគឺជាសំហេតុសំផលដែរសេះច្បងធំតើរឿងនេះយ៉ាងម៉េចឥឡូវសេះច្បងធំប្រាប់ពួកយើងទាំងអស់គ្នាមកបើខ្ញុំដឹងពីមូលហេតុនោះខ្ញុំនិយាយយូរហើយហេតុអីគ្នាទាំងអស់គ្នាសង្ស័យខ្ញុំសេះច្បងធំពួកខ្ញុំមិនចង់សង្ស័យបងទេប៉ុន្តែគ្រប់រឿងទាំងអស់នេះបើមិនសង្ស័យមិនបានទេតែអ្នកទាំងអស់គ្នាចុះខ្ញុំធ្វើយ៉ាងម៉េចទៅប្រុសជឿខ្ញុំងាយស្រួលទេសេះច្បងនិយាយច្បាស់ទៅហេតុអីទៅសេះច្បងត្រូវគេតាមចាប់ខ្លួនហេតុអីក៏ត្រឡប់មកភូមិគ្រឹះយើងវិញសេះច្បងធំនិយាយទៅសេះច្បងធំសេះច្បងធំទៅសេះច្បងធំនិយាយទៅសេះច្បងធំសេះច្បងនិយាយទៅសេះច្បងធំនិយាយទៅសេះច្បងធំសេះច្បងធំនិយាយទៅសេះច្បងធំសេះច្បងធំសេះច្បងធំហេតុអីទៅខ្ញុំត្រូវមកវិញហេតុអីទៅខ្ញុំមិនដឹងទេខ្ញុំមិនដាក់ឆ្នាំអំពលលោកគ្រូទេទាំងអស់គ្នាជឿខ្ញុំទៅសេចក្តីបងធំដំណាក់កាលនេះទៅហើយដើម្បីសុវត្ថិភាពលោកគ្រូហើយនិងទាំងអស់គ្នាសូមសេចក្តីបងចាក់ចេញពីភូមិគ្រឹះនេះទៅធ្វើម៉េចចង់ខ្ញុំចាក់ចេញសិស្សប្អូនទាំងអស់តើមានយោបល់យ៉ាងម៉េចដែរសេចក្តីបងធំខ្ញុំមិនចង់ដេញសេចក្តីបងទៅទេប៉ុន្តែខ្ញុំមិនចង់ឲ្យរឿងបែបនេះកើតឡើងទេប៉ុន្តែខ្ញុំក្នុងពិភពគុណមានមនុស្សជាច្រើនអ្នកបានប្រាំចូលបាយថោកទាបជាច្រើនដាក់ភូមិគ្រឹះយើងទាំងអស់គ្នាដឹងតែហេតុអីទេបំណងគេគឺចង់ខ្លាចជាម្ចាស់សម្ព័ន្ធពិភពគុណជួសលោកគ្រូយើងបើសិនជាលោកគ្រូមានគ្រោះថ្នាក់អីនោះមនុស្សម្នានៅក្នុងភូមិគ្រឹះយើងនេះគឺត្រូវតែស្លាប់ទាំងអស់ត្រូវហើយសេចក្តីបងទី2និយាយត្រូវយើងដឹកខំមិនឲ្យលោកគ្រូមានគ្រោះថ្នាក់ទៀតទេសេចក្តីបងធំពិបាកដល់បងហើយអលិញតែមិនពេលខ្ញុំដាំបបោមានក្តឹងដែរនេះចាប់ប្រាប់ពួកគេទាំងអស់គ្នាទៅត្រៃហើយថ្ងៃនោះខ្ញុំខិតបងនៅផ្ទះបាយដាំបបោពួកខ្ញុំមែនប៉ុន្តែរឿងតមកទៀតនោះខ្ញុំមិនដឹងទេសេចក្តីបងធំបងតិចចុះសុបិននេះក៏មិនជឿខ្ញុំដែរសុំតោះសេចក្តីបងធំក៏មិនតោះខ្ញុំគ្មានធម៌មេត្តាហេតុអីសេចក្តីបងធំខ្ញុំមានបានប្រាក់មួយសន្លឹកបងយកតានេះជារឿងតែមួយគត់ដែលខ្ញុំអាចជួយបានណ៎ហើយចុះហើយយកបានប្រាក់ទុកវិញទៅបើនេះទាំងអស់គ្នាមិនជឿខ្ញុំទេខ្ញុំនៅទីនេះមានប្រយោជន៍អីខ្ញុំជួយប្រឹងនៅទាំងអស់គ្នាខ្ញុំនឹងចាក់ចេញប៉ុន្តែមុនចាក់ចេញខ្ញុំចង់ទៅលេងគ្រូសុខសាន្តចំពោះរឿងនេះខ្ញុំមិនចង់ឲ្យដឹងដល់លោកគ្រូទេវិ
មកហើយគេប្រកាសជាចាំម្ដីបងអ្នកខ្លះហានទៅខ្ញុំទៅទៅរកមជ្ឈបាយជួយគាត់ឲ្យនៅទីនេះទៀតសេចក្ដីសេចក្ដីបងខ្ញុំសូមឲ្យខ្លួនថែខ្លួនទាំងអស់គ្នាក៏ថែខ្លួនឡំប៉ាគេព្រាមយ៉ាហុងអេងអាចរកទៅរិះឆ្កែហ៊ានចាក់ចេញពីទីនេះផងអេថ្ងៃនេះទោះជាអីមិនស្លាប់ក៏ហើយមិនរួចដែរខ្ញុំមានល្មើអីផងមិនក៏ចង់ចាប់ខ្ញុំកុំនិយាយច្រើនសត្វសត្វតើពួកអញមិនដឹងថាលោកគ្រូចង់ដកខ្លួនចេញពីពិភពគុណទេឥឡូវយើងមិនដឹងពីសមាជិកផ្សេងច្បងធំយើងក៏ប៉ះពាល់ដល់ខែរិះឆ្កែសោះលោកម្ចាស់ចាន់លោកម្ចាស់ចាន់ឆាប់ទៅជួយបងអ្នកខ្លះហានផងបើមិនចឹងទេយីពេលហើយហុងអ៊ីងតើមានរឿងអីពួកកូនសិស្សលើកបង្ខំគាត់ឲ្យចេញពីភូមិគ្រឹះហើយខ្មិចម្នាក់នោះគឺលំហអត់ឈ្មោះខ្ញុំអារម្មណ៍ខ្លាចសាច់បងធំក៏លោកគ្រូលោកគ្រូឯណាហុងអ៊ីងសាច់បងធំគាត់តើគឺយ៉ាងម៉េចឆ្នាំយីទៅសាច់បងធំតែលំហអត់ឈ្មោះនោះនាំតែបាត់ហើយលំហគ្មានឈ្មោះហើយផឹកស្រាទីផឹកស្រាលោកអារម្មណ៍ល្អមែនលោកនាំខ្ញុំមកទីនេះដើម្បីផឹកស្រាមិនមែនទេខ្ញុំមិននិយាយហើយថាអីជាអ្នកខ្លាំងកម្រជក់ខ្ញុំមិនទេសាចង់ប្រកួតឈ្នះចាញ់ជាមួយនឹងអីប៉ុន្តែនៅសល់3ថ្ងៃទៀតទើបដល់ពេលប្រកួតពីមុនហេតុដែលខ្ញុំកំណត់ពេល3ថ្ងៃគឺដោយសារអីមានរបួសជាប់ខ្លួនប៉ុន្តែមិញមិញនេះខ្ញុំគិតទៅហ៊ានចាប់ឲ្យមិនបានមើលទៅរបួសឯងគឺអត់បញ្ហាទេដូច្នេះខ្ញុំគិតថាចង់ចាប់ផ្ដើមប្រកួតឲ្យហើយខ្ញុំយល់សោះហេតុអីខ្ញុំត្រូវតែប្រកួតជាមួយលោកប្រលឹកក្នុងពិភពគុណមានតែចាញ់នឹងឈ្នះតាំងពីខ្ញុំប្រលូកក្នុងពិភពគុណមកទល់បច្ចុប្បន្នខ្ញុំប្រយុទ្ធជាមួយគេអស់រាប់រយនាក់ប៉ុន្តែខ្ញុំមិនដឹងថាការចាច់មានអារម្មណ៍បែបណាទីលោកពិតជាចម្លែកមែនលោកលោកនេះគ្មានណាចោលខ្លួនឯងប្រាជ័យនោះទេអ្នកផ្សេងគិតយ៉ាងមិនអត់ទន់ខ្ញុំទីខ្ញុំគ្រាន់តែដឹងថាអ្នកគុណនិយមនិយាយតតគ្នាថាគុណដើររបស់យីហុងអ៊ីងពិតជាអស្ចារ្យខ្ញុំគ្រាន់តែចង់ដឹងថាស្និទ្ធដាល់សង្វឹងខ្ញុំតើអាចឈ្នះស្និទ្ធដាល់ពុរលោកអីទីប៉ុន្តែខ្ញុំគ្រាន់តែចេះស្និទ្ធដាល់ដែលគ្រូបរិញ្ញខ្ញុំឲ្យតែទប់ទល់ប៉ុណ្ណោះអ្វីផ្សេងទៀតខ្ញុំភ្លេចអស់ហើយយំជឿតិចាគាត់ដែរហេតុនេះក៏មិនដល់ហើយក៏ព្រមយើងថាហើយជាគិតក៏ចេះប្រាប់ដែរខ្ញុំគ្រាន់តែចេះទប់ទល់មិនចេះវាយប្រហារទេមកអីមិនចេះវាយប្រហារទេនេះគឺជាការប្រវត្តិយ៉ាងខ្លាំងជាងខ្លាំងចាច់បងអីជិះពីភូមិឋានដល់មិនអោយយើងដឹងផងថ្លាមអីធំណាស់តើលោកគ្រូខ្ញុំត្រូវហើយអ្នកទាំងអស់គ្នាគឺពីខុសត្រូវក៏មិនដឹងក៏គេច្បាស់ទីពីរនេះមិនមកផ្សេងទេគាត់គាត់តែមិនចង់អីរឿងដែលពុកតែឆ្នាំពុលក្នុងបបរនោះកាត់ឡើងម្ដងទីដូច្នេះហើយទើបអាចសេចបងគាត់ចែងតែអ្នកទាំងអស់គ្នាអ្នកទាំងអស់គ្នាមួយបង្កាយអាឡិតនោះហើយថ្ងៃដែលពួកលោកប្រកួតដល់ខ្ញុំនៅមើលគេចប់រហូត
សូមតែទៅបង្គន់ក៏ខ្ញុំនាំគេទៅជាមួយដែរបើមិនជឿទេនាំគ្នាទៅសួរមឹងខុនទៅមឹងខុនមឹងខុនធម្មមឹងខុនត្រូវហើយថ្ងៃនេះខ្ញុំនាំអាឡាទៅបង្គន់ខ្ញុំបានឃើញគេប៉ុន្តែខ្ញុំជឿពោះខ្លាំងពេកខ្ញុំបាននិយាយជាមួយគេប៉ុន្តែគេបានឃើញខ្ញុំណាបាននិយាយអញ្ចឹងសាច់ច្បងទី5ក៏អាចដាក់ថ្នាំពុលដែរហ៎តែសិបអូនទី5បាត់ស្លាប់អត់ហើយគ្មានសាក់សីទេមិននឹងអាចទៅនិយាយជាមួយគេបានច្បាស់លាស់ទេអេឈប់សិនស្លាប់អត់ទៅហើយហ៎ស្លាប់ហើយហ៎អូយបើចឹងនេះអីក៏ចប់ដែរយ៉ាប៉ៃបើសិនជាលើកនេះហងអ៊ីមានគ្រោះថ្នាក់អីអាយទទួលខុសត្រូវលោកគ្រូខ្ញុំតោះតោះកុំខឹងអីសិចច្បងទី3បាននាំសិបអូនទៅទៀតទៅរកខាងគួរតែអញនាំសិចច្បងធំត្រឡប់មកវិញយ៉ាងឆាប់មិនបានទេលំហខ្ញុំជួយវិជ្ជាគុណខ្លាំងពូកែម្យ៉ាងទៀតគ្មានប្រវត្តិច្បាស់លាស់ហងអ៊ីមធ្លាក់ក្នុងដៃគេតែប្រហែលមានតែផលអាក្រក់គ្មានផលល្អទេលោកអូនបានយិនយិននៅទីនេះហើយអ្នកដទៃទៀតឆាប់ចែកផ្លូវគ្នាដល់រកកម្រិតយឺហងអ៊ីមឯកំធួតមិនចេះដល់ខ្ញុំស្លាប់ថ្ងៃនេះឯងទៀតត្រូវតែប្រយុទ្ធឲ្យដឹងឈ្នះចិត្តឯងទុកកុំវត្តប្រហាគឺប្រមាថយើងឯងកែមិនវត្តប្រហាវិញទេវត្តប្រហាទេឯងកុំទុកចិត្តប្រមាថយើងខ្ញុំទៀតកាពីខ្លួនពេលខ្ញុំមិនចាំវត្តប្រហាទេរឹងមិនបន្តចោតដៃខ្ញុំមិនឃើញស្នេហ៍ពុរឡប់ចាអ្នកកុំសម្លាប់យើងទេខ្ញុំគ្មានមូលហេតុសម្លាប់លោកទេបាទខ្ញុំបានស្គាល់ពីអរំដែលចាញ់គេខ្ញុំគ្មានការចំបាច់រត់ទៅទៅទៀតឈប់សិនអីប្រឹកក្នុងដល់មកជុំអ្នកគុណនិយមនេះនេះគឺជាការប្រមាថយ៉ាងខ្លាំងចំពោះអ្នកគុណនិយមឯងទេលោកខុសហើយខ្ញុំគ្មានម្ដងចង់ប្រមាថលោកទេខ្ញុំគ្រាន់តែនឹងចាំលោកគ្រូប្រាប់ខ្ញុំថាហេតុអីក៏ឲ្យខ្ញុំប្រើដើមមានមុខម្ខាងគឺសង្ឃឹមថាខ្ញុំអាចយល់ពីមូលហេតុខ្លះតែគួរស្ដាយខ្ញុំតាំងខ្លួនអស់ចាស់ខ្ញុំរស់នៅជាមួយគាត់ច្រើនឆ្នាំតែមិនអាចយល់ចិត្តគាត់ទីបំផុតខ្ញុំអាចយល់ហើយយល់ពីសេចក្ដីរឿងអ្វីក៏ដោយត្រូវទុកផ្លូវមួយឲ្យគេដែរខ្ញុំសង្ឃឹមថាលោកទុកផ្លូវមួយឲ្យខ្លួនឯងដែរអីសេះហ៎ខ្ញុំក៏មិនដឹងប៉ុន្តែខ្ញុំឃើញលោកសាយសប្បាយចិត្តយ៉ាងនេះប្រកាសជាមានរឿងល្អហើយខ្ញុំក៏សប្បាយចិត្តជួយលោកដូច្នេះក៏សាយតាមលោកទៅលោកឲ្យប្រាប់ខ្ញុំថាហេតុអីបានជាលោកសប្បាយចិត្តដល់ម្លឹងទេដោយសារប្រជិក៏ប្រជិបានធ្វើឲ្យយើងឃើញច្បាស់នៅអវិជ្ជាទាំងអស់ហើយមួយរពេចនេះដុំថ្មមួយដុំធំដែលសង្កត់លើដើមទ្រូងជើងក៏បាត់បង់ទៅហើយ
គីឈ្មោះគឺជាខ្នោអត់ស្រួលពេលយើងបានដោះខ្នោនេះចោលយើងមានអារម្មណ៍ធូរចិត្តខ្លាំងធ្វើតបតែខ្ញុំស្រាប់បានយល់ថាលោកកពុនិយាយតែខ្ញុំនៅតែសប្បាយចិត្តជួលសុំជឿយីហូអញគឺជាមនុស្សម្នាក់ដែលខ្ញុំពិបាកនឹងជួយលោកថាលោកមិនយកពីខ្ញុំទេសូម្បីក្នុងខ្ញុំជាអ្នកណាខ្ញុំមិនដឹងផងហើយមិនទាំងតែចិត្តដៃគូដែលកំលរូបបានរបស់ខ្ញុំហើយក៏ជំនិតដែលខ្ញុំចង់រត់បានបំផុតមែនទេអញ្ចឹងចាប់ពីពេលនេះទៅយើងគឺជំនិតភ័ក្រហើយមែនចង់ខ្ញុំណាស្រានីខ្ញុំជួយដល់មិត្តភ័ក្របានដោះខ្ញុំបញ្ជូនដល់លោកដែរនេះលោកអូជាប្រធាននីតិយាហុងអ៊ិនជាមិត្តស្លាប់រស់ជាមួយនឹងលំហគ្មានឈ្មោះខ្ញុំគឺលំហគ្មានឈ្មោះនេះចេញមកអុកលោកទៀតហើយខ្ញុំមើលមនុស្សខុសទៀតហើយពីមុនហេតុដែលខ្ញុំខំប្រឹងសម្រួលគេគឺចង់ឲ្យគេមកធ្វើការជន់ដំណាក់ខាងកើតយើងស្មានមិនដល់ថាគេចេះតែប្រឆាំងជាមួយនឹងយើងសោះពីមុនយើងគួរតែសម្រាប់គេចោលលោកម្ចាស់នាងអួយធ្វើតបតែលើកនេះខ្ញុំមិនបានសម្រេចតាមភារកិច្ចមែនហើយបដិសេធហុងអ៊ីងចេញពីភូមិគ្រឹះជ័យជិនប៉ុន្តែសូមទុកចិត្តចោះឲ្យតែខ្ញុំមានឱកាសខ្ញុំប្រកាសជាធ្វើឲ្យយាកហុងអ៊ីងមិនអាចរស់នៅក្នុងភូមិគ្រឹះជ័យជិនទៀតទេនិយាយងាយមែនបានលោកនិយាយអញ្ចឹងឲ្យតែមានចាំធានអ៊ីងលោកចង់មកដេញយាកហុងអ៊ីងចេញពីភូមិគ្រឹះនោះគឺពិបាកជាងឡើងទៅលើមេឃទៅទៀតនាងធំខ្ញុំយល់ថាឲ្យតែមនុស្សប្រកាសជាមានចំណេះខ្សោយឲ្យតែចាក់ចំណេះខ្សោយគេបានចង់សម្រេចកិច្ចការតាមបំណងគឺមិនមានជារឿងពិបាកនោះទេអនមិនតន្ទេតែខ្ញុំជឿថាអ្នកក្លាហានជាងប្រកាសជាមានមជ្ឈបាយល្អហើយខ្ញុំហ៎អ្នកក្លាហានជាងធំពេញវ័យនៅភូមិគ្រឹះជឿជាងគឺមានទំនុកទេដែលស្គាល់ច្បាស់ពីចរិតមនុស្សគ្រប់រូបដូច្នេះហើយខ្ញុំយល់ថានៅលើលោកនេះឲ្យតែកន្លែងដែលមានមនុស្សគឺប្រកាសជាមានតំណែងនិងការឈប់បង្កាយគ្នាឲ្យតែអ្នកក្លាហានជាងប្រើប្រាស់តំណែងរវាងគ្នានិងគ្នានៅក្នុងភូមិគ្រឹះហើយធ្វើការប្រើប្រាស់រឿងនេះហើយធ្វើការពង្រីកតំណែងទាំងនោះឲ្យធំឡើងខ្ញុំជឿថាបើចង់មិនដេញយកហុងអ៊ីងចេញទៅប្រហែលជាមានពិបាកទេសូមលោកបញ្ជាក់ផងមិនចាំបាច់ទេស្គាល់ល្អមិនបាច់វាយខ្លាំងពេកទេអ្នកក្លាហានជាងលោកជាមនុស្សឆ្លាតវៃខ្ញុំប្រាប់លោកបានតែប៉ុណ្្នឹងទេចំពោះរឿងថ្ងៃក្រោយគឺពឹងលើលោកខ្លួនឯងហើយកិច្ចការដែលលោកអាម៉ាត់លីដាំលើលោកប្រឹងប្រែងធ្វើចោលក្រោយពេលជោគជ័យខ្ញុំនឹងរៀបការប្រាប់លោកអបរាជតាំងតាំងមកជាមេកងការពាររាជធានីអំណាចធំដល់ម្លឹងលោកគួរតែស្កប់ស្កល់ហើយណាអរគុណនាងអ៊ុយរំលឹកខ្ញុំកិច្ចការដែលអ្នកទាំងពីរផ្ដាច់ផ្ដាំខ្ញុំខ្ញុំនឹងប្រឹងប្រែងអស់ពីលទ្ធភាពមិនធ្វើឲ្យអ្នកទាំងពីរអស់សង្ឃឹមទេលារងចាំដំណឹងល្អចុះអេ
សួស្តីសួស្តីសំតោងតាពួកលោកមានឃើញមនុស្សម្នាក់កំពុះតឹមនេះហើយរៀងស្គមបន្តិចខួរក្បាលដូចជារៀងឡប់ឡប់នោះទេអូអត់ទេអត់ទេអរគុណសួស្តីសំតោងលោកមិនបានជួបនឹងមនុស្សម្នាក់កំពុះនេះមកគាត់ផតតែសោះដែរទេអត់ទេសំតោងខ្ញុំមិនដែលឃើញទេអ្នកក្លាហានអង្គលោកម្ចាស់គួរសំដំម្លឹងខ្ញុំដាច់ចេរិះសាមញ្ញគឺមិនហ៊ានទទួលទេសិច្ចបងទី2មិនបាច់ជួនតំណាងទេបានថ្ងៃក្រោយជួបគ្នាសិនណាសិច្ចបងទី2លីងអើមិនក្បងនៅទីនេះបងចូលសាលាស្រុកឯងតាមពិតបងចូលសាលាស្រុកគឺដើម្បីស៊ើបដំណឹងសិច្ចបងធំថាគាត់មានធ្លាក់ចូលក្នុងដៃរបស់ពួករាជការទេបងគ្មានដំណឹងអីផ្សេងទេមែនទេឥឡូវសំបីតាអូនក៏លេងជឿពីចរិតបងដែរសិច្ចបងទី2អូនមិននឹងអញមិនជឿបងទេបងគ្រាន់តែយល់ថាពួកអាមាត់ដំណាក់ខាងកើតនោះគួរសមនឹងបងពេកហើយម្យ៉ាងទីគឺគួរសមដល់ថ្នាក់ស្មាម្ដងសោះតាពិតបងនៅអាមាត់នោះគឺជួបគ្នាដើម្បីចែកដំតើយើងក៏គួរសមដាក់គ្នាគឺអាចជៀសវាងនៅបញ្ហាដែលគ្មានបានការណាស់ហើយបានណាបើអូនជឿបងទៅហើយកុំទេប្រដេកផ្ដាស់ទៀតយើងអញ្ចឹងរឿងនេះកុំឲ្យពុកអូនគាត់ដឹងឲ្យសោះណាហេតុអីទៅបាត់បងគ្មានធ្វើអ្វីខុសទេហេតុអីក៏មិនហ៊ានឲ្យពុកអូនដឹងការពិតអត់អីទេគឺបងគ្រាន់តែមិនចង់ឲ្យលោកគ្រូមានការយល់ច្រឡំដែលមិនចាំបាច់ទេប៉ុណ្ណោះយល់ហើយណាបងប្រុសបងចាន់រកឃើញបងអ្នកក្លាហានទេខ្ញុំនៅបោះទី2ដែររកគ្រប់កន្លែងហើយតែមិនឃើញសោះចាប់ពុកខ្ញុំនៅសាច់បងផ្សេងទៀតនោះមកវិញហើយនៅទេខ្ញុំនឹងមកសាន់ពេលនៅទីនេះរងចាំបងអ្នកក្លាហានតែមិនឃើញទេមើលទៅលើកនេះវិវរមែនទែនហើយបិទមាត់ចង្រៃទៅអេលោកគ្រូមកវិញហ៎លោកគ្រូអ្នកក្លាហានជុំនិយាយទៅពួកឯងក៏គ្មានដំណឹងពីវាដែរមែនទេលោកគ្រូមកពីខ្ញុំល្ងងពេកបានជាយល់ច្រឡំទៅលើសាច់ច្បងហើយក៏ធ្វើឲ្យគាត់បាត់ដំណឹងសូនហើយធ្វើឲ្យលោកគ្រូបារម្ភទៀតខ្ញុំដឹងខុសហើយសូមលោកគ្រូពិន័យខ្ញុំម្ចាស់ដំណាក់កាលនេះទៅហើយពិន័យឯងមានប្រយោជន៍ស្អីទៅពេលនេះខ្ញុំផ្ទះសានណាមិនដឹងជាបងអ្នកក្លាហានទៅណាបាត់ទេមើលទៅគេកំណត់ថាខ្លួនគេយ៉ាងម៉េចទៅហើយដែរទេតែចង់និយាយស្អីខ្លះនឹងមកសាន់ផៃបងអ្នកក្លាហានមិនមែនមិនដឹងថាខ្លួនគាត់យ៉ាងម៉េចទេកុំនិយាយផ្ដេសផ្ដាសខ្ញុំពមៀនណាបើសិនជាសិច្ចបងធំសិច្ចបងធំគាត់ផឹកច្រើនពេកហើយបងអ្នកក្លាហានបងមិនអីទេហ៎លោកប្រាក់ពេកហើយពីអ្នកខ្ញុំកំទុកលោកជីវិតល្អមើលចុះពេលនេះលោកធ្វើបងក្លាហានខ្ញុំយ៉ាងម៉េចទៅហើយខ្ញុំមានធ្វើបាត់ពីទីខ្ញុំក្រំតែអញ្ជើញគេផឹកស្រាទៅប៉ុណ្ណឹងត្រូវក៏អញ្ជើញខ្ញុំផឹកស្រាយើងបានសុំគ្នាធ្វើជំនិតភ័ក្រទៀតផងហ៎ថាម៉េចតើនេះយ៉ាងម៉េចខ្លះក៏ប្រយុទ្ធគ្នានៅថ្ងៃនេះលំហគ្នាឈ្មោះខ្ញុំចាញ់ដល់អស់ចិត្តខ្ញុំមិនទំតែសរសើរពីគុណដល់របស់គេទេហើយក៏សរសើរពីទឹកចិត្តរបស់គេដែរបានយ៉ាងចឹង
លោកនឹងសោះខ្ញុំប្រយុទ្ធគ្នាដឹងចាញ់ឈ្នះមិនសំខាន់ទេមែនទេបើនិយាយទៅខ្ញុំត្រូវសុំអរគុណដល់លោកទៀតអរគុណខ្ញុំពីព្រោះលោកបានបណ្ដុំបណ្ដាលសិលអូម្នាក់គឺគេធ្វើឲ្យខ្ញុំយកច្បាស់ថាអ្នកខ្លះហានគឺមានន័យថ្មីមានន័យអ្វីទៅអ្នកខ្លះអ្នកខ្លះហានគូធ្វើអ្វីហើយអ្វីទៅធ្វើអ្នកខ្លះមានន័យពិតជាមានន័យណាស់លំចាច់ចិនសុំជាគ្រូគេមិនគំនិតខ្ពង់ខ្ពស់ពួកខ្ញុំដែលជាជនសាមញ្ញបានតែសំនឹងមើលនឹងដល់អហំធំប៉ុណ្ណោះសំនឹងទទួលការគ្រប់ពីខ្ញុំមិនហ៊ានទទួលទេខ្ញុំរៀបខ្លួនអ្នកខ្លះលោកកុំដាក់ខ្លួនពេកបើណាខ្ញុំជុំនិយាយឥឡូវខ្ញុំបានជូនគេមកវិញដោយសុខសាន្តខ្ញុំលាសិនលបងអត់ឈ្មោះអរគុណលបងបង្រៀនខ្ញុំពីកំណាប់អ្នកក្លាហានធ្លាក់ខ្លួនដល់ផឹកស្រាចង្កិលវិលវុនបាត់ដៃស្រាសុបិននៅយ៉ាងជើម្ដង10ឆ្នាំឆ្នេះចិត្តស្រីបុនលីរវល់គេឈ្មោះថ្ងៃក្រោយជួបលីសិនបងសេចក្ដីគាត់ផឹកច្រើនពេកហើយចាប់គ្រាគេតែបន្ទុកពុកទៅស្នោសុបិនសាប់ស្រាយគេលោកម្ចាស់ចាន់ខ្ញុំជួយលោកអេនាំគ្នាទៅអស់ហើយហូហេតុពេកអើយមិនក៏មនុស្សច្រើនហើយមកថែមនោះម្នាក់បងអ្នកខ្លះហានលេរវល់នឹងខ្ញុំហ៎មកជុលចុះពេញក្បាលធ្វើយ៉ាងម៉េចទៅចេះធ្វើអញ្ចឹងទៅកើតធ្វើបលឹកនេះអាយបារំសាយចូលគំនុំដែលមិនមានការចាស់ចាក់ជាមួយលំហគ្មានឈ្មោះប៉ុន្តែខ្ញុំមានអារម្មណ៍ថាព្យុះភ្លៀងពិតប្រាកដមិនតាន់ចាប់ដើមទេគ្រោះធំដែលយើងមិនឃើញកំពុងតែឈានចូលមកភូមិឋានជាជាតិម្ដងមួយជំហានម្ដងមួយជំហានលោកគ្រូមកខ្ញុំត្រឡប់មកភូមិគ្រឹះជាជាតិវិញគឺលំហខ្ញុំឈ្មោះជួនអញមកវិញអូគឺគេគេប្រាប់គ្រូថាគេប្រែខ្លាចជាស្ត្រីតែជាមិត្តជាមួយឯងខ្ញុំនឹងគេគឺគ្មានគំនុំអីទេហើយក៏មិនគួរជាស្ត្រីណាទោះជាណាក៏ដោយលើកនេះឯងធ្វើអន់អន់ណាសំជាសិស្សចាងធានអ៊ីងជឿអាចទទួលការសរសើរពីលោកគ្រូខ្ញុំសម័យចិត្តប៉ុន្តែខ្ញុំល្ងងណាខ្ញុំយល់សោះតែខ្ញុំមិនធ្វើអីត្រូវបានជាលោកគ្រូសរសើរខ្ញុំដល់ម្លេះពីព្រោះលំហគ្មានឈ្មោះប្រាប់គ្រូថាឯងបានធ្វើឲ្យគេយល់ច្បាស់អ្នកក្លាហានមានន័យថាម៉េចបើសិនជាខ្លួនឯងមិនយល់នៅពាក្យថាក្លាហានមានន័យយ៉ាងម៉េចមិននឹងអាចប្រើទឹកចិត្តអ្នកក្លាហានធ្វើឲ្យដៃគូអស់ចិត្តប៉ុន្តែលោកគ្រូខ្ញុំពិតជាមិនយល់ថាអ្វីគឺអ្នកក្លាហានទេម្យ៉ាងទៀតលោកគ្រូក៏មិនបានប្រាប់ខ្ញុំដែរអ្នកក្លាហានចំពោះអត្តន័យនេះយើងបានត្រឹមតែយល់ក្នុងចិត្តពិបាកនិយាយចេញនេះគឺជាការស្វែងយល់ក្នុងអារម្មណ៍ម្យ៉ាងគួរឲ្យស្ដាយសិស្សរបស់យើងទាំងអស់មានតែឯងម្នាក់ទេដែលអាចយល់ពីអត្តន័យពិតប្រាកដនៃអ្នកក្លាហាននេះបើប្រៀបជាមួយនឹងពួកយ៉ាបៃចំណុចដែលឯងមានពួកគេគ្មានទាល់តែសោះខ្ញុំយល់តែទៅសោះឈប់និយាយទៅឯងទៅទៅស្វាហត់សុខមិនចានទៅគ្រូបានស្ងោទុកឲ្យឯងបន្សាបស្រាអរគុណលោកគ្រូ
្វីបើយើងហៅគ្នាជាគ្រូនឹងសិស្សតែដូចជាឪពុកនឹងកូនឪពុកនឹងកូនមិនបាច់អរគុណទេមានឯងអូនចេះត្រូវមែនបើសិនជាឲ្យសិស្សច្បងធំនៅក្នុងភូមិគ្រឹះជ័យជាននឹងចោះទៅទីអញ្ចឹងអ្វីអ្វីទាំងអស់ដែលគួរតែជាកម្មសិទ្ធិរបស់ខ្ញុំនេះនឹងត្រូវសិស្សច្បងធំទៅដើមយកទៅអស់ហ្នឹងមិនអាចទេខ្ញុំមិនអាចឲ្យអ្នកណាទៅដើមយកអ្វីទាំងអស់របស់ខ្ញុំទៅបានទេបានហើយមកជុលប្រាក់នៅលើក្បាលលោកខ្ញុំដកចេញមកអស់ហើយពិតពិតពិតមែនទេលោកអ្នកខ្លះមើលម្ដងទៀតមើលឲ្យមានសមម្ដងពីដើមទេហ៎លោកអ្នកខ្លះទីបំផុតដកចេញមកអស់ហើយចាក់ពេញក្បាលអញ្ចឹងខ្ញុំពិបាកទ្រាំណាស់ខ្ញុំមិនហ៊ានទាំងហូបបាយមិនហ៊ានទាំងដេកសូម្បីតែទៅបង្គន់មិនហ៊ានប្រឹងខ្លាំងផងលោកអ្នកខ្លះអញ្ចឹងជីបចោលខ្ញុំបើកចំហអស់ហើយហ៎ខ្ញុំជឿថាថ្ងៃក្រោយពេលដែលឯងចង់មកជិញវិជ្ជាសម្រាប់ខ្លួនឯងអាចធ្វើបានតាមចិត្តពិតមែនណាអើលោកបងអ្នកខ្លាខ្ញុំទៅសាររបស់មើលសិនអេជប់សិនអើលោកបងអ្នកខ្លាមានន័យថាម៉េចហ្នឹងឬក៏ជីបចោលខ្ញុំមិនទាន់បើកអស់ទេមែនទេអញ្ចឹងមកជួយជប់នៅលើក្បាលខ្ញុំឈឺអត់ប្រយោជន៍ខ្ញុំខំចង់អត់ប្រយោជន៍ជីបចោលលោកបើកអស់ហើយបើលោកមិនជឿយើងអាចសាករបស់បានប៉ុន្តែនៅសល់រឿងមួយខ្ញុំចង់ពឹងឲ្យលោកជួយអាយ៉ាខ្ញុំខំទៅភ័យបើបើកបានហើយគឺល្អណាស់អាយ៉ាលោកបងកុំចិត្តតែនិយាយពាក្យថាឲ្យជួយឥឡូវចេញមកជាមកស្អីក៏ខ្ញុំធ្វើដែរខ្ញុំចង់ឲ្យប្អូនយកប្រអប់នេះទៅដាក់ពីក្រោយផ្លាកអសរនៅក្នុងបន្ទប់ធំអូយកប្រអប់នេះទៅដាក់នៅពីក្រោយផ្លាកអសរក្នុងបន្ទប់ធំអញ្ចឹងអ្វីដែលនៅក្នុងប្រអប់នេះប្រកបជាមានសារៈសំខាន់ហើយអេខ្ញុំអាចមើលមុនបានទេមិនតន់ដល់ពេលអត្តន័យក្នុងសម្បត្តិនេះមិនអាចឲ្យអ្នកណាបានឃើញទេអ្នកខ្លះខ្ញុំប្រាប់លោកតាមត្រង់ចុះមិញពេលដែលលោកសរសេរសម្បត្តិខ្ញុំបានឃើញលោកសរសេរពីស្អីទៅហើយលោកមិនខ្លាចខ្ញុំប្រាប់អ្នកផ្សេងទេខ្ញុំនឹងថាលោកមិនធ្វើចឹងទេអាយ៉ាអ្នកខ្លះលោកដឹងចិត្តខ្ញុំពេកហើយលោកដឹងថាមាត់ខ្ញុំបិទចិត្តមិននិយាយប្រាប់អ្នកផ្សេងហ៎មែនទេមាត់លោកបិទចិត្តឬយ៉ាងម៉េចមិនសំខាន់ទេតែខ្ញុំនឹងថាលោកអាយរសាការសម្ងាត់នេះបាទមកខ្ញុំចិត្តឬចំហលោកមិនដឹងផងអញ្ចឹងលោកទុកចិត្តខ្ញុំដល់ម្លឹងឬមួយលោកចង់សម្លាប់ខ្ញុំមកបាត់មកគ្មានការចាប់បាច់ទេពីព្រោះខ្ញុំនឹងថាលោកមិនចេះអសោក៏មើលមិនដឹងអត្តន័យក្នុងសម្បត្តិនោះដែរលោកបងអ្នកខ្លាខ្ញុំនឹងថាលោកមិនសាហាវដូចអ្នកប្រុសខ្ញុំនិយាយស្ដីពីរនណាជាមកដល់ទីនេះហើយកន្លែងណាក៏មានខ្សែរយៈចង្អុយសៀនដែរគ្រប់កិច្ចការយើងត្រូវតែប្រយ័ត្នប្រយែងណាបងតឹងឈីងបងដឹងហើយតែផ្លូវនេះមានគ្រោះថ្នាក់មិនក្តារផ្លូវនេះទេតែគ្មានផ្លូវផ្សេងទៀតទេយើងត្រូវដឹងពួកយើងគឺមកពីលីតុងហើយយើងបញ្ញាប់ទៅភូមិគ្រឹះចឹងនេះគេក៏មិនឲ្យមនុស្សមកការពារយើងទីតែគិតទៅមិនតបជាននោះក៏ចឹងដែរគេដឹងហើយថាពួកយើងប្រកាសជាមានគ្រោះថ្នាក់គេក៏មិនឲ្យមនុស្សមកការពារយើងទីមនេះខ្ញុំបានប្រាប់ឯងហើយឯងត្រូវតែដឹងថាយើងបានណាពីលីតុងហើយយើងបញ្ញាប់ទៅភូមិគ្រឹះយ៉ាងមិញដឹងដែរទីទៅភូមិគ្រឹះយ៉ាងមិញវិញ
ពីរាជនីប៉ុន្តែពួកគេអត់មានស្លៀកពាក់ឯកសណ្ឋានទេអញមានឃើញកបិតឆ្លាក់រូបគេទេម្នាក់នោះខ្ញុំស្គាល់ច្បាស់ណាស់អេបងតោកឈីងកំរវល់នឹងរឿងគេអីបានទេលើកនេះមិនមែនរវល់នឹងគេទេអេមិនគេតាមដានគ្រឹះស្នែងមួយប្រកាសជានមានរឿងអីកាត់ឡើងហើយអេចាំសូមចុចលើប៊ូតុង Subscribe រួចចុចរូបកណ្ដឹងដើម្បីបានទស្សនាខ្សែភាពយន្តភាគចិនជាច្រើនទៀត风轻里默胭脂红灯远方一路烟雨迷蒙月落无声